ចាទស្សនិកជនជាទីមេត្រីនៅពេលនេះយើងងាកមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងការប្រើប្រាស់វ៉ាក់សាំងប្រឆាំងជំងឺកូវីដ-19នៅក្នុងប្រទេសឥណ្ឌាវិញម្ដងដោយការពីថ្ងៃសុក្រសប្ដាហ៍មុនលោកនាយករដ្ឋមន្ត្រីឥណ្ឌានារិនត្រាម៉ូឌីបានទទួលការចាក់វ៉ាក់សាំងប្រឆាំងជំងឺកូវីដ-19សម្រាប់ដូសដំបូងរបស់ខ្លួនរួចហើយដោយលោកបានចាក់នៅវ៉ាក់សាំងដែលមានឈ្មោះថា នាយករដ្ឋមន្ត្រីឥណ្ឌាលោកនារិនត្រាម៉ូឌីបានទទួលការចាក់វ៉ាក់សាំងបង្ការកូវីដ-19សម្រាប់ដូសដំបូងរួចហើយនៅព្រឹកថ្ងៃសុក្រសប្តាហ៍នេះហើយវ៉ាក់សាំងដែលលោកបានចាក់នោះមានឈ្មោះថាកូវាស៊ីនដែលជាផលិតផលរបស់ក្រុមហ៊ុនបារ៉ាត់បៃអូទិចរបស់ឥណ្ឌាផ្ទាល់នេះបានតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានចិនស៊ីនហួរនៃរុស្ស៊ីថ្ងៃច័ន្ទទី1ខែមីនាឆ្នាំ2021ការចាក់វ៉ាក់សាំងដូសដំ